សូមស្វាគមន៍មកកាន់ Channel D Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបខទំពាំងជើងជ្រូកគ្រឿងផ្សំមានជើងជ្រូកពងមាន់ទំពាំងស្រស់ហើយម្រេចស្ករត្នោតអំបិលប៊ីចេងខ្ទឹមសចិញ្ច្រាំនិងទឹកស៊ីអ៊ីវខាប់យើងស្ងោរពងមាន់រយៈពេល10នាទីរួចបកឲ្យស្អាតបន្ទាប់មកយើងដាក់ស្ងោរត្រពាំងរបស់យើងរយៈពេល20នាទីដើម្បីឲ្យត្រពាំងអស់ជាតិល្វីងយើងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្ករត្នោតចូលយើងធ្វើការកូរស្ករត្នោតរបស់យើងឲ្យក្រហមល្អតមកចាប់ផ្ដើមដាក់ខ្ទឹមសចិញ្ច្រាំចូលដាក់អំបិលនិងប៊ីចេងបន្ទាប់មកដាក់ទឹកស៊ីអ៊ីវខាប់ចំនួន2ស្លាបព្រាបាយយើងធ្វើការកូរឲ្យគ្រឿងរបស់យើងចូលគ្នាបានល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ជើងជ្រូករបស់យើងចូលយើងធ្វើការកូរត្រឡប់ចុះឡើងឲ្យជើងជ្រូករបស់យើងក្រហមបានល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ពងមាន់ចូលតែពេលយើងដាក់ពងមាន់ចូលហើយយើងធ្វើការកូរថ្នមៗដើម្បីកុំឲ្យពងមាន់របស់យើងបែកពេលពងមាន់ក្រហមល្អហើយយើងចាប់ផ្ដើមដាក់ទំពាំងដែលយើងស្រុះហើយចូលយើងធ្វើការកូរទំពាំងត្រឡប់ចុះត្រឡប់ឡើងដើម្បីឲ្យទំពាំងរបស់យើងក្រហមបានល្អបន្ទាប់មកយើងដាក់ម្រេចចូលពេលទំពាំងក្រហមហើយយើងចាប់ផ្ដើមបន្ថែមទឹកចូលដើម្បីរងាស់ជើងជ្រូកហើយនឹងទំពាំងរបស់យើងឲ្យបានឆ្អិនល្អយើងត្រូវការប្រើរយៈពេល30នាទីធ្វើការរងាស់ជើងជ្រូកឲ្យផុយល្អនៅពេលនេះខទំពាំងជើងជ្រូករបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ